សួស្តីអ្នកទាំងអស់គ្នាស្វាគមន៍មកកាន់ការបង្រៀនពីរបៀបនៃការបង្កើតក្រុមនៃមុខម្ហូបដើម្បីធ្វើការបង្កើតក្រុមនៃមុខម្ហូបបានជាដំបូងលោកអ្នកត្រូវចូលទៅកាន់ផ្នែក Menu Management រួចចូលទៅកាន់ផ្នែក Menu Category បន្ទាប់មកសូមចុចទៅលើប៊ូតុង Create ដើម្បីធ្វើការបង្កើតនៅផ្នែកត្រង់នេះលោកអ្នកត្រូវបំពេញព័ត៌មានដែលមានដូចជាលេខកូដលោកអ្នកអាចធ្វើការបំពេញវាដោយផ្ទាល់ឬអាចធ្វើការរំលងនោះកម្មវិធីនឹងធ្វើការបង្កើតលេខកូដជូនដោយស្វ័យប្រវត្តិសូមធ្វើការបញ្ចូលព័ត៌មានឈ្មោះក្រុមមនុស្សរបស់លោកអ្នកនៅក្នុងប្រអប់ Description លោកអ្នកក៏អាចធ្វើការបំពេញឈ្មោះប្រភេទក្រុមមនុស្សរបស់លោកអ្នកជាភាសាផ្សេងទៀតនៅក្នុងប្រអប់ Second Language បន្ទាប់មកសូមធ្វើការចុចប៊ូតុង Save នោះក្រុមមុខមនុស្សរបស់លោកអ្នកដែលបានបង្កើតនឹងធ្វើការបង្ហាញនៅផ្នែកខាងក្រោមនេះលោកអ្នកអាចធ្វើការលុបក្រុមមនុស្សណាមួយចេញដោយធ្វើការ tick ទៅលើក្រុមមនុស្សមួយនោះបន្ទាប់មកទៀតធ្វើការចុចទៅលើប៊ូតុង Book Action ជ្រើសរើសយកពាក្យ Remove សម្រាប់ផ្នែក Inactive គឺជាកន្លែងសម្រាប់លោកអ្នកធ្វើការផ្អាកមុខមនុស្សនោះជាបណ្ដោះសិនលោកអ្នកក៏អាចធ្វើការទាញយកប្រភេទក្រុមមុខមនុស្សដែលលោកអ្នកបានផ្អាកមកប្រើប្រាស់វិញដោយចូលទៅកាន់ផ្នែក Status បន្ទាប់មកទៀតធ្វើការជ្រើសរើស All ឬក៏ Inactive រួចចុចទៅលើប៊ូតុង Searchនោះក្រុមមុខមនុស្សដែលលោកអ្នកបានធ្វើការផ្អាកនិងធ្វើការបង្ហាញមកវិញលោកអ្នកអាចធ្វើការ edit រួចដើម្បីប្រើប្រាស់វិញដោយធ្វើការចុច double click ទៅលើក្រុមមុខមនុស្សនោះរួច tick active បន្ទាប់មកចុចប៊ូតុង save លោកអ្នកក៏អាចធ្វើការបង្រៀបក្រុមមុខមនុស្សរបស់លោកអ្នកទៅតាមតម្រូវការដោយធ្វើការចុចទៅលើប៊ូតុង reorder រួចធ្វើការបង្រៀបបន្ទាប់ពីធ្វើការបង្រៀបរួចរាល់សូមធ្វើការចុចប៊ូតុង updateរួចជ្រើសរើសយកពាក្យ Yes គឺជាការស្រេច